អើបងសូលីដាស្រីចូលមើលមុនគេហ្មងអត់ហើយខ្ញុំទៅចាប់ត្រីថ្ងៃ9ទេណាបើលឺសូមានកម្មវិធីចាប់ត្រីថ្ងៃ9ណាបងនៅត្បូងឃ្មុំណាโอเคអរគុណបងចាំមើលមើលថ្ងៃ9បើសិនជាខ្ញុំមានពេលខ្ញុំចង់ទៅលេងណែទៅចាប់ត្រីនៅខេត្តត្បូងឃ្មុំលេងម្ដងមើលបាទសួស្តីសួស្តីស្ងៀមសួរតោះមើលសែមើលសែសុខសบายតោះជំរាបសួរបងប្អូនមិត្តភ័ក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពយប់នេះខ្ញុំចេញមកមាន3-4ប្រធានបទណាបាទដើម្បីយើងមកជួបជុំបងប្អូនរឿងដំបងគេបំផុតណារឿងអ្នកលេង Facebook ជាសមត្ថកិច្ចលើសមត្ថកិច្ចប្តឹងបាទបងប្អូនស្គាល់ហើយអធិរាជមហាសាច់ហើយរឿងទី2គឺរឿងឧត្តមសេនីយ៍ឧត្តមសេនីយ៍តូបានប្រាក់អនុប្រធាននាយកដ្ឋានមួយនៅអគ្គលេខាធិការដ្ឋានក្រសួងកសិកម្មបាទយកដីប្រជាពលរដ្ឋលក់10ហិកតានៅភូមិពពាលខែ
ឃុំដីឥដ្ឋស្រុកកៀនស្វាយខេត្តកណ្ដាលហើយរឿងទី3មួយទៀតគឺរឿងម្ដាយបង្កើតរបស់អៃដាមឌីពៅបាទធ្វើរបងថ្មពាត់យកដីផ្លូវពាត់យកដីប្រជាជនជួយក្រុងបញ្ជាទៅហើយឲ្យវាយចោលអញ្ញាធរខណ្ឌពជាដល់សប្ដាហ៍ថ្ងៃបាទយូរដែរហើយចង់មួយខែហើយនឹងរឿងផ្សេងផ្សេងបន្ទាប់បន្សំបាទហើយមុនឈានដល់ព័ត៌មាននេះទាំង3នេះខ្ញុំសូមជូនព័ត៌មានថ្មីថ្មីគឺថានៅថ្ងៃនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលបាទបានអញ្ជើញធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងណាបន្ទាប់ពីចប់ដំណើរទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយសម្ដេចនិងប្រធានភូក៏បន្តដំណើរទៅទីក្រុងប៉េកាំងប្រទេសចិនដើម្បីជាការហៅថាលើកទឹកចិត្តប្រទេសដែលមានសម្ព័ន្ធភាពស្អិតរមួតជាមួយគ្នានៅពេលដែលប្រទេសចិនកំពុងតែជួបវិបត្តិជំងឺមេរោគកូវីដ-19បាទហើយបើយើងមើលទៅឃើញថាសម្ដេចតេជោគឺជាប្រមុខរដ្ឋគេហៅថាមេដឹកនាំនៃប្រទេសមួយដំបូងគេបំផុតដែលអញ្ជើញទៅទស្សនកិច្ចនៅប្រទេសចិននៅពេលដែលប្រទេសចិនផ្ទុះមានបងប្អូនណាតេចូលមិញឈ្មោះស្អីនេះឈុតខេមរិតអញ្ចឹងគណៈពេលនេះសម្ដេចនៅទស្សនកិច្ចនៅប្រទេសចិនអេបងប្អូនតេមកដល់អញ្ចឹងទៅបបាក់អាទូរស័ព្ទយើងហ្នឹងវាចូលឡាយទៅបងប្អូនតេមកចូលបាទតេមកចាំម៉ោងឡាយអញ្ចឹងយើងឆ្លេះព័ត៌មានរបស់ថ្នាក់ដឹកនាំបាទថ្នាក់ដឹកនាំដែលទៅទស្សនកិច្ចនៅប្រទេសចិនបាទតាមគម្រោងសម្ដេចស្នើទៅរដ្ឋាភិបាលចិនចង់ទៅសួរសុខទុក្ខនិស្សិតនៅក្រុងវូហានបាទខេត្តហូប៉ៃដែលនិស្សិតកម្ពុជាកំពុងរៀននៅនោះ23នាក់ប៉ុន្តែដោយសារអាជ្ញាធរចិនហាមមិនអោយមិនថាហាមទេថាពេលវេលាលឿនពេកដូចថាអាជ្ញាធរមិនអាចរៀបចំតាន់បាទហើយណាមួយគេហាមមិនអោយទៅទេព្រោះថាមេរោគកំពុងតែសាយភាយពេញទីក្រុងហ្នឹងអញ្ចឹងគេប្រយ័ត្នគេអត់ឲ្យយើងទៅទេឥឡូវនេះចូលដល់ព័ត៌មានអ្នកលេង Facebook ជេសមត្ថកិច្ចជេមន្ត្រីម្ដងបាទបងប្អូនដឹងហើយនៅថ្មីថ្មីនេះ2 3ថ្ងៃនេះឃើញហើយអដែលអាគណនី Facebook អធិរាជមហាសាច់ដែលជាអ្នកលេង Facebook បងប្អូនស្គាល់ហើយអ្នកចូលចិត្តជេបចោហ្នឹងបាទគេស្គាល់គាត់ដោយសារគាត់ប្រែប្រកែជេបាទបាទរឿងមន្ត្រីអនុវត្តច្បាប់ចរាចរណ៍នៅខេត្តបាត់ដំបងបាទខ្ញុំមិននិយាយអត្ថាធិប្បាយដឹងតែគេអនុវត្តច្បាប់ហើយយើងនេះបំពេញច្បាប់ដល់អញ្ចឹងទៅទៅយកតួនាទីភាពល្បីល្បាញនៅលើ Facebook ហ្នឹងទៅគម្រាមសមត្ថកិច្ចទៅក្អេងក្អាងយកឈ្មោះថ្នាក់ដឹកនាំនេះថ្នាក់ដឹកនាំនោះទៅប្រើឆ្វេងឆ្វាចអន្តរាគមន៍ដល់ពេលគេអត់ស្ដាប់ខឹងគេជេរគេបដ ாய் បាទជេរសមត្ថកិច្ចអនុវត្តច្បាប់ឥឡូវនេះតសេជេរផងឡាយជេរផងប្រងព្រឹត្តដល់ទៅពេលឥឡូវសមត្ថកិច្ចខេត្តបាត់ដំបងរៀបចំដាក់ពាក្យប្តឹងទៅតុលាការខេត្តបាត់ដំបងហើយណាប្តឹងអធិរាជមហាសាច់នេះ
គាត់មានឈ្មោះឈ្មោះស្អីទេនេះតែមានឈ្មោះនៅក្នុងពាក្យមិនដឹងហ្នឹងហើយមិនដឹងទៅហើយអញ្ចឹងពេលដែលគេប្តឹងគាត់ទេគាត់ភ័យដែរគាត់ចេះខ្លាចដែរមិនមែនថាក្អេងក្អាងព្រុសជេរបចោលគេប៉ាតណាប៉ាតណៃពេញក្នុង Facebook ហ្នឹងគាត់អត់ចេះខ្លាចពីណាទេខ្លាចទេទៅសុំទោសស្នងការណាទេទៅសុំទោសស្នងការស្នងការក៏អត់ព្រមគាត់ថាបើយើងបណ្តោយឲ្យមានវប្បធម៌ជេរបចោលសុំទោសជេរបចោលសុំទោសផ្សាយបំពល់សុំទោសវាធ្វើឲ្យអាការគ្រប់គ្រងច្បាប់លែងមានបាទពីព្រោះនៅថ្ងៃទី14ខែមករាឆ្នាំ2010ឆ្នាំ2020ណាក្នុងជំនួបរវាងប្រមុខរាជរដ្ឋាភិបាលជាមួយអ្នកសារព័ត៌មានជាមួយអ្នកលេង Facebook ច្រើនណាស់6000អ្នកជិត6000អ្នកគឺសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលបានធ្វើការអប់រំណែនាំផ្ដល់ឱវាទជាច្រើនទៅដល់អ្នកសារព័ត៌មានទៅដល់អ្នកលេង Facebook ដើម្បីធ្វើយ៉ាងណាឲ្យខ្លួនឯងនឹងមានតម្លៃឲ្យខ្លួនឯងនឹងចេះការពារខ្លួនឲ្យខ្លួនឯងនឹងគោរពច្បាប់គោរពវិជ្ជាជីវៈសារព័ត៌មានដល់ពេលយើងអាងអីជេរ Live Facebook ជេរគេប៉ាតណាប៉ាតណីណាអានោះពេលមានការអីក្រសួងព័ត៌មានក៏មិនការពារថ្នាក់ដឹកនាំក៏មិនឲ្យមេធាវីការពារដែរតែបើអ្នកកសែតឬក៏អ្នកលេង Facebook ណាដែលគេមានវិជ្ជាជីវៈគេគោរពច្បាប់គេណាគោរពសិទ្ធិបុគ្គលណាផ្សាយប៉ះពាល់អីអានឹងមានគេប្តឹងមានគេអីអានឹងក្រសួងព័ត៌មានអន្តរាគមឬក៏សហការជាមួយមេធាវីសម្ដេចតេជោជួយការពារតាមផ្លូវច្បាប់ឲ្យតែបើនៅសុកសុកខ្លួនឯងប្រព្រឹត្តបទល្មើសរួចហើយគេរិះគន់ទៅឡាយជេរបចោលគេអញ្ចឹងអាណាគេការពារយើងគេអត់ការពារទេនេះគឺជាចំណុចខ្វះខាតរបស់អ្នកលេង Facebook បាទអ្នកលេង Facebook មួយចំនួនទូចទេមួយចំនួនទូចទេលើនឹងគេប្តឹងគេប្តឹងហើយតាមឮដូចជាសមត្ថកិច្ចប៉ូលីសខេត្តបាត់ដំបងចុះមកបំពេញហើយណាឮដំណឹងបាទចុះមកបំពេញគេកំពុងតាមស្រាវជ្រាវគេតាមចាប់ហ្មងនិយាយត្រង់មកមិនថា20គេតាមចាប់អធិរាជមហាសាច់តែម្ដងដោយសារឥឡូវនេះគេរត់ផ្ទះហត់ឃើញឮថាផ្ទះជួលគេម្ដុំនៅស្ទឹងមានជ័យតែមិនដឹងថាផ្ទះនៅណាពិតប្រាកដទេប៉ុន្តែឥឡូវប៉ូលីសគេតាមចាប់ហ្មងបាទនេះគេតាមចាប់ពីព្រោះបើយើងគេតាមចាប់ឲ្យមកទទួលខុសត្រូវចំពោះមុខច្បាប់ដល់ជេរប្រមាថគេស្រាក់ចិត្តចឹងមិនបានពីព្រោះបាត់រឿងជេរប្រមាថនេះមិនមែនជាសិទ្ធិសេរីភាពនៃការបញ្ចេញមតិទេវាគឺជាបាត់ល្មើសដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌអញ្ចឹងកាលណាជេរគេបរិហាគេនិយាយមិនពិតប្រមាថសមត្ថកិច្ចប្រឆាំងអ្នករាជការសាធារណៈគេសិតតែមានច្បាប់គេចែងការពារហើយយើងធ្វើអញ្ចឹងឥឡូវឲ្យទៅក្រសួងព័ត៌មានការពារមិនកើតឲ្យមេធាវីសម្ដេចដេជោទៅការពារមិនកើតណាបើ live Facebook ជេរគេប៉ាតណាប៉ាតណីឥឡូវយើងទៅស្ដាប់អាណាអាងអីទេទៅអន្តរាគមខ្ញុំជាសកម្មជន Facebook គណៈបកប្រជាជនកម្ពុជា CPP ហាបើលោកឯងជា CPP លោកឯងជាតាំងខ្លួនជាសកម្មជនគណៈបកប្រជាជនកម្ពុជាតាម Facebook ហ្នឹងលោកឯងត្រូវស្ដាប់ប្រធានបកព្រោះប្រធានបកតាមប្រជុំថ្ងៃ14គេណែនាំលោកឯងកុំឲ្យនិយាយជេរកុំឲ្យបចោលគេតាម Facebook លោកឯងអត់ស្ដាប់ប្រធានបកគាត់ហ្នឹងហើយលោកឯងទៅដើរយកឈ្មោះស្អីខ្ញុំជាសកម្មជនការពារគណៈបកណាគ្នាឯងទេខុសត្រូវអីអប់រំទៅបងអាហេបើលោកឯងមនុស្សរបស់គណៈបកលោកឯងត្រូវស្ដាប់ប្រធានបកសម្ដេចតេជោនាយករដ្ឋមន្ត្រីជាប្រធានបកលោកណែនាំលោកអប់រំអ្នកលេង Facebook ណា
និយាយឲ្យចំណាសម្ដេចជាមេដឹកនាំដែលមានព្រំវិហារធម៌ដែលមានការខន្តីច្រើនណាស់ទូបីផ្អកម៉ាំមិនក៏ដោយគឺលោកអប់រំណែនាំឲ្យយើងល្អហើយយើងអត់ល្អផងយើងអត់ស្ដាប់ផងណាយើងទៅអួតថាខ្លួនយើងជាសកម្មជនគណៈបកប្រជាជនមិនម៉េចបើលោកឯងអត់ស្ដាប់មេបកផងណាប្រធានបកប្រពន្ធមេណែនាំលោកឯងអត់ស្ដាប់ផងហ្នឹងប្រធានបកហាមថាកុំឲ្យឡាយជេរគេកុំឲ្យប្រមាថគេកុំនិយាយកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតតែលោកឯងទៅប្រឆាំងប្រធានបកប្រពន្ធណានេះហើយលោកឯងទះទ្រូងតេទៅថាខ្ញុំសកម្មជនបកខ្ញុំសកម្មជនបករឿងរស់នៅក្នុងសង្គមពាក់ព័ន្ធការអនុវត្តច្បាប់កុំយកគណៈបកមកនិយាយណានាក៏គេស្រឡាញ់បកដែរណានាក៏គេស្រឡាញ់ថាដឹកនាំដែរអញ្ចឹងកុំយកអាការស្រឡាញ់បកស្រឡាញ់ថ្នាក់ដឹកនាំទៅធ្វើបំពេញច្បាប់អាងថាអញស្រឡាញ់ថ្នាក់ដឹកនាំអាងថាអញស្រឡាញ់គណៈបកប្រជាជនចង់ជេរអាណាបានសេចក្ដីមិនមែនទេអត់បានទេបាទត្រូវគ្រប់ច្បាប់ទាំងអស់គ្នាណាអាងឯងអាងជេរអត់មានសិលធម៌ទេខ្ញុំនឹងគាត់ជេរឆ្អែតហើយនិយាយអស់ទៅហើយខ្ញុំឃើញគាត់មានខុសអញ្ចឹងខ្ញុំមិនចង់ជេរឬប៉ះគាត់ទេគាត់ចង់អប់រំគាត់ថាឲ្យគាត់កែហើយបើអត់កែទេគ្មានកំណើតនៅតែអញ្ចឹងហើយដល់អញ្ចឹងទៅឆ្ងល់ថាងអញទៅណាមកណាគេអត់សេពគប់គេអត់សូវរាប់អូកម្មវិធីអីគេអត់ហៅអាណាហៅបើដើរជាមួយគេជេរមកប្រទេសហ្នឹងតែដើរជិតខ្ញុំសុំខ្ញុំថតរូបខ្ញុំឲ្យថតមែនក៏ប៉ុន្តែពេលខ្លះខ្ញុំល្អៀខ្លួនទៅផុសទៅនឹងគេជេរដោយទាំងអញយ៉ាងម៉េចហ្នឹងមែនពេលគាត់ថតជាមួយខ្ញុំគាត់យកទៅផុសគេជេរដោយទាំងខ្ញុំខ្ញុំអត់ដឹងអីផងហ្នឹងតែខ្ញុំអត់មានរើសអើងទេបងប្អូនណាក៏ខ្ញុំស្រឡាញ់រាប់អានដែរតែគាត់ថតសុំថតជាមួយខ្ញុំខ្ញុំឲ្យថតទៅដល់ពេលថតយកទៅផុសទៅគេជេរគេជេរដោយទាំងខ្ញុំដែរហ្នឹងអញ្ចឹងតោះតែយើងកែចង់ចែកចាយព័ត៌មាននៅលើបណ្ដាញសង្គម Facebook ទទួលការគោរពស្រឡាញ់គាំទ្រច្រើនតលតែយើងគោរពក្រមវិជ្ជាជីវៈគោរពសិទ្ធិអ្នកដតីគោរពថ្នាក់ដឹកនាំគោរពសមត្ថកិច្ចគោរពស្ថាប័នរដ្ឋពាក្យថាគោរពហ្នឹងមិនមែនបាត់ភ្នែកគោរពទេគោរពអ្វីដែលត្រឹមត្រូវអ្វីដែលល្អអ្វីដែលមិនត្រឹមត្រូវទីទានដើម្បីស្ថាបនាណែដូចខ្ញុំកំពុងតែធ្វើរាល់ថ្ងៃមិនមែនថាខ្ញុំល្អទេណាឃើញកន្លែងខ្លះយើងរិះគន់ទៅទីទានទៅដើម្បីកែលម្អកន្លែងនេះវាឆ្កងចឹងកន្លែងនេះវាខុសអញ្ចឹងធ្វើអញ្ចឹងវាអត់ត្រឹមត្រូវណាអញ្ចឹងនិយាយអាចំណុចមិនត្រឹមត្រូវនោះទាញឲ្យវាមកត្រឹមត្រូវវិញហើយបើយើងដឹងស្អីគ្រាន់តែធ្វើខ្លួនឯងមិនគ្រប់ច្បាប់ដល់ទៅពេលគេចាប់ឡានចាប់ម៉ូតូអីអាងទេអន្តរាគមខ្ញុំសកម្មជន CVP ខ្ញុំអ្នកគ្រប់គ្រងស្ថាបដឹកនាំខ្ញុំអ្នកគ្រប់គ្រងប៉យកអាហ្នឹងយកនិយាយបានប្រយោជន៍អីបើគេចេះធ្វើអញ្ចឹងបានប្រជាជនសុខខ្មែរឆ្លើយថាគ្រប់គ្រងប៉គ្រប់គ្រងថ្នាក់ដឹកនាំរួចខ្លួនអស់ហើយមិនបាច់ទៅអនុវត្តច្បាប់ទេបាទបើបុគ្គលណាខុសឧទាហរណ៍ថាមន្ត្រីចរាចរណ៍ណាមួយគាត់ប្រព្រឹត្តអីខុសរិះគន់បុគ្គលហ្នឹងទៅហើយយើងទៅ live វីដេអូជេរអាចរិះចរាចរណ៍អាចកែអាចឆ្មាតាមអំពើចិត្តបាទគាត់វេទនាណាខ្ញុំទទួលស្គាល់ថាមន្ត្រីចរាចរណ៍មានអ្នកល្អមានអ្នកអាក្រក់តែអ្នកអាក្រក់ហ្នឹងវាតិចទេអ្នកល្អគេច្រើនហើយយើងជេរប៉ាតណាប៉ាតណីអញ្ចឹងដោយអាទៀងគេធំទៅនោះបាទចឹងកែទៅហើយឈប់យកឈ្មោះណាថ្នាក់ដឹកនាំយកឈ្មោះប៉ទៅប្រើទៅរស់នៅក្នុងសង្គមគ្រប់ច្បាប់បាទគ្រប់ច្បាប់កុំយកឈ្មោះថ្នាក់ដឹកនាំទៅប្រើយើងទៅនិយាយប៉ាតណាប៉ាតណីជេរបញ្ចោគេចឹងមិនកើតស្នងការខេត្តបាត់ដំបងទេមកខ្ញុំថាង
លោកផៃបានថាមុនហ្នឹងអឺស្អីអតរិយមហាសាច់ទេមកខោសុំទោសខ្ញុំឲ្យខ្ញុំហើយគាត់ថាគាត់អត់ព្រមទេគាត់ទេមកប្រាប់ខ្ញុំគាត់ថាគាត់អត់ព្រមគាត់ថាត្រូវឲ្យច្បាប់គេធ្វើការអត់គេធ្វើទៅឲ្យអានឯងអានខ្សែយកឈ្មោះស្ថាប័ននេះស្ថាប័ននោះទៅដើរក្អេងក្អាងបាទតាំងក៏ពិតមានតែភាពសច្ចៈទៀងត្រង់នឹងអំពើល្អទេដែលជាអំណាចពិតប្រាកដរបស់យើងអំណាចពិតប្រាកដរបស់យើងគឺអំពើល្អនឹងឯងហើយបើយើងដើរជេរប្រចោទោះបីយកឈ្មោះអ្នកធំណាទៅក៏គេអត់ខ្លាចដែរគេអត់ខ្លាចទេពីព្រោះគេជាសមត្ថកិច្ចឈរអនុវត្តច្បាប់គេមានស្ថាប័នគេមានមេកោយគ្រប់គ្រងការពារគ្រប់គ្រងណាគេអត់មានខ្លាចអស់លោកឯងនឹងទេកុំអាងស្អីទេទៅខ្ញុំសកម្មជនបកដែរយកយល់លើខ្ញុំមួយទៅបើលោកឯងសកម្មជនបកលោកឯងស្ដាប់មេបកឯងមេបកណែនាំលោកឯងកុំឲ្យដើរជេរគេលោកឯងនៅតែជេរលោកឯងមានស្ដាប់នាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីណែនាំកុំឲ្យដើរជេរគេនៅតែឡាយជេរគេដដែលបាទចឹងទេឥឡូវសូមគ្រប់គ្រងណាស្នងការកបាខេត្តបាត់ដំបងសូមឲ្យចាត់វិធានការច្បាប់ទៅអប់រំគាត់ទៅខ្ញុំជឿថាមិនដល់ថ្នាក់ជាប់គុកជាប់ច្បាប់ទេបាត់ជេរប្រមាថជេរអីហ្នឹងតែត្រូវតែអប់រំហៅឡើងទៅធ្វើកិច្ចសន្យាយ៉ាងម៉េចអីយ៉ាងម៉េចសុំទោសគេយ៉ាងម៉េចអីយ៉ាងម៉េចឥឡូវលើថាឡាយសុំទោសហើយបាទឡាយសុំទោសហើយតែដឹងថាប៉ូលីសខេត្តឬក៏អីយ៉ាងម៉េចទេតែប៉ូលីសខេត្តគេចុះមកតាមមកចាប់គេតាមនិយាយចំត្រង់គេតាមមកចាប់មែនតើយើងធ្វើប្រទេសដាស់ចឹងមិនបានចឹងសូមបងប្អូនឯងថ្ងៃក្រោយបើចង់ខ្លាយជាអ្នកល្បីកុំឲ្យល្បីដោយសារគេស្អប់ល្បីដោយសារគេស្រឡាញ់អានោះបានវាថ្លៃថ្នូរដល់ល្បីឲ្យគេស្អប់ល្បីឲ្យគេជេរល្បីឲ្យគេប្រចោណាអានឹងវាអត់ល្អទេដើរទៅណាមកណាសុំលុយគេស៊ីបាយគេអត់ឲ្យទេសុំលុយគេស៊ីបាយគេអត់ឲ្យទេហ្នឹងហើយអញ្ចឹងខ្ញុំសុំនិយាយរឿងមហាសាច់ហ្នឹងជាប្រជាជនជាសមត្ថកិច្ចខេត្តបាត់ដំបងប៉ុណ្ណឹងឥឡូវសមត្ថកិច្ចគេពងធ្វើការហើយឥឡូវនេះចូលឈានជើងមកដល់ពាក់ព័ន្ធនឹងព័ត៌មានក្តៅព័ត៌មានទី2នេះគឺព័ត៌មានក្តៅគឺព័ត៌មានពាក់ព័ន្ធនឹងឧត្តមសេនីយ៍តូបានប្រាក់អនុប្រធាននាយកដ្ឋានមួយរូបនៅអគ្គលេខាធិការដ្ឋានក្រសួងកពាជាតិណាដែលថាជាឧត្តមសេនីយ៍តូជានាយកចំខ្ពស់ហើយពាក់ព័ន្ធនឹងរឿងយកដីប្រជាជន10ហិកតាលក់អត់យកលុយឲ្យប្រជាជនទេរឿងរ៉ាវខ្ញុំសង្ខេបតាំងកពិតទៅខ្ញុំផ្សាយប្រហែលឈុតហើយប្រហែលឈុតមុននេះហើយអាទិត្យមុននេះពេលដែលខ្ញុំផ្សាយដំបូងព័ត៌មានរឿងប្រជាជនមកប្តឹងអីចឹងគាត់មកផ្ទះខ្ញុំជាមួយមេធាវីមួយអីមកបំភ្លឺថាវាមិនពិតដូចអ្វីដែលអេទៀងដល់ហើយឡូអូកងឡាយកងផងឡាយអូខេកូនទៀងដល់ម៉ោង7កន្លះចៅទេមកលេងអឺពេលដែលខ្ញុំផ្សាយព័ត៌មានអំពីឥដាមសណៃតូបានប្រាក់ហ្នឹងយកដីប្រជាជនលក់គឺឥដាមសណៃហ្នឹងប្រតិកម្មមកបំភ្លឺដល់ខ្ញុំដល់ផ្ទះបាទមកដល់ផ្ទះតឹងយប់ដល់នឹងយប់
ចឹងគាត់បានបង្ហាញឯកសារនេះបង្ហាញឯកសារនោះមកចឹងទៅខ្ញុំក៏បំភ្លឺឲ្យគាត់វិញទៅគាត់ថាគាត់អត់បានលក់ទេគាត់អត់បានយកទេណាការពិតក៏អត់បានលក់ក៏អត់បានយកទេគាត់ពិតជាបានទិញពិតជាបានកក់លុយប៉ុន្តែដោយសារតែអត់មានដីឲ្យគាត់មិនណាទេគាត់ថាគាត់អត់យកណាដល់ពេលគាត់ឆ្លើយថាគាត់អត់បានទិញក៏អត់បានអីចង់និយាយថាដីរបស់ប្រជាជននៅតែជាដីរបស់ប្រជាជនដដែលក្នុងន័យដែលគាត់មកនិយាយជាមួយមេធាវីហ្នឹងអញ្ចឹងដើម្បីបញ្ចប់រឿងហ្នឹងគាត់សុំឲ្យតាលឹកធនណាដកពាក្យប្តឹងឈប់ប្តឹងគាត់ព្រោះដីប្រគល់ឲ្យតានឹងវិញហើយតានឹងយកធ្វើអីធ្វើទៅហើយលុយដែលកក់ហ្នឹងក៏គាត់អត់ទៀមទាវិញដែរហើយនៅក្នុងប្រការ3នៃកិច្ចព្រមព្រៀងបញ្ចប់វិវាទហ្នឹងគាត់ចែងច្បាស់ថាដីគាត់ចំពោះពាក្យចាចាមអារាមថាគាត់បានប្រាក់ហ្នឹងលក់ដីឲ្យទៅអ្នកដតីគឺអត់មានទេជារឿងអត់ពិតបាទចុះយើងដំបងយើងអត់ទាន់មានព័ត៌មានគ្រប់ជ្រុងជ្រោយគាត់និយាយអីក៏យើងជឿគាត់ដែរហើយយើងខ្ញុំជាអ្នកសារព័ត៌មាននៅពេលដែលប្រជាជនប្រាប់យើងផ្សាយដល់ពេលគាត់មកបំភ្លឺយើងត្រូវផ្សាយដូចគ្នាប៉ុន្តែការផ្សាយប៉ាបំភ្លឺមិនមែនខ្ញុំបញ្ចប់ត្រឹមហ្នឹងទេពីព្រោះផ្សាយមែនបំភ្លឺមែនតែប្រជាពលរដ្ឋនៅតែបាត់ដីអត់ទាន់បានដីមកវិញរឿងសំខាន់គឺប្រជាជនជាម្ចាស់ដីណាលោកតាលកធនហ្នឹងគាត់អត់ដែរស្គាល់លោកស្រីទេសភាទេណាគាត់ស្គាល់តែគាត់ទិញលក់ជាមួយនឹងបានប្រាក់កក់លុយគ្នាជាមួយបានប្រាក់គាត់អត់ដែរស្គាល់ទេសភាទេស្រាប់តែដល់ពេលឃើញលិខិតផ្ទេរសិទ្ធិនៅអាជ្ញាធរភូមិឃុំដាក់ឈ្មោះថាគាត់លកធនហ្នឹងផ្ទេរទៅឲ្យទេសភាគាត់ភាក់កញ្ញាហ្មងហើយអាជ្ញាធរភូមិពពាលខែនឹងឃុំដីអត់ហ្នឹងនាំគ្នាបច្ចៈអាអាងថាតាលឹកធនហ្នឹងលក់ទៅឲ្យទេសភាបាត់ហើយមានដីណាទៀតណែទៅចោតតាហ្នឹងអញ្ចឹងហើយតាហ្នឹងក៏អត់ព្រមគាត់អត់អស់ចិត្តដំបូងខ្ញុំអត់តន់ជឿតាហ្នឹងទេអត់តន់ជឿតាហ្នឹងទេតែក្រោយពីសម្រោសម្រួលគ្នាបញ្ចប់សិនណាទី1បានប្រាក់គេសុខចិត្តបោះចោលលុយកក់គល់ដីឲ្យទៅប្រជាជនវិញទី2ប្រជាជនហ្នឹងតាលឹកធនហ្នឹងត្រូវធ្វើពាក្យមួយសុំទៅតុលាការដកពាក្យបណ្ដឹងតំចាប់ប្រហែលថ្ងៃមុន23ថ្ងៃ23ខែមករាហ្នឹងអាទិត្យមុនហ្នឹងអាទិត្យជាងហ្នឹងតែខ្ញុំនេះក្រោយពីគេចប់ហើយនេះខ្ញុំហ្នឹងអត់ចប់ទេពីព្រោះរឿងអត់ទាន់ចប់ខ្ញុំបានស្កាត់ទៅរកជួបលោកស្រីទេសភាដើម្បីរកការពិតថាតើលោកស្រីទេសភាហើយនឹងតើលោកខុនស្គាល់គ្នាអត់ហើយលោកស្រីទេសភាទិញដី10ហិកតាហ្នឹង2អ្នកណាឲ្យពិតប្រកបអញ្ចឹងខ្ញុំបានទូរស័ព្ទណាត់គ្នាជួបលោកស្រីទេសភានៅហាងមួយនៅតាខ្មៅណាប្រហែលថ្ងៃមុននេះខ្ញុំជួបប្រហែលថ្ងៃមុននេះបាទអញ្ចឹងជួបលោកស្រីទេសភាបង្ហាញឯកសារគាត់ថាដីនេះគាត់មិនមែនទិញពីលកធនទេគាត់ទិញពីបានប្រាក់គាត់ឲ្យលុយទៅបានប្រាក់គាត់មានឯកសារកក់លុយទិញអីត្រឹមត្រូវចឹងទៅហើយរាល់ឯកសារផ្ទេរផ្ទាត់ផ្ទូទាំងអស់គឺបានប្រាក់អ្នកធ្វើគាត់ទេសភាអត់ដឹងទេគាត់ចេញតែលុយហើយខ្ញុំសួរគាត់ថាតើពេលបងស្រីទិញហ្នឹងបងមានស្គាល់លឹកធនហ្នឹងមុខម៉េចអីម៉េចជួបគ្នាអត់គាត់ថាអត់អត់ដែរស្គាល់លឹកធនផងពីព្រោះគាត់ជាអ្នកទិញលកធនជាអ្នកលក់
ហើយគាត់អ្នកទិញនេះគឺគាត់ទុកចិត្តទៅលើបានប្រាក់គាត់ថាបានប្រាក់គឺជាឈ្មោះកណ្ដាលមួយកណ្ដាលអញ្ចឹងទូទាត់លុយក៏ឲ្យទៅបានប្រាក់ធ្វើឯកសារគ្រប់បែបយ៉ាងក៏លើបានប្រាក់គាត់គ្រាន់តែជាអ្នកផ្ដិតមេដាយទេគាត់គ្រាន់តែជាអ្នកផ្ដិតមេដាយទេអញ្ចឹងប្រគល់លុយប្រគល់អីក៏គាត់ប្រគល់ឲ្យបានប្រាក់ដែរគាត់ប្រគល់គាត់ព្រមព្រៀងគ្នាទិញជាមួយនឹងដី10ហិកតាដែលបានប្រាក់យកទៅលក់ឲ្យគាត់ហ្នឹងគឺក្នុង1ហិកតា12,000បាទអញ្ចឹង10ហិកតាហ្នឹងវាស្មើនឹង120,000 ដុល្លារ120,000 ដុល្លារលោកស្រីទេសភាហ្នឹងចេញសែក6សន្លឹកក្នុង1សន្លឹក20,000 ដុល្លារឲ្យជា6ដំណាក់កាលអញ្ចឹងសរុបទៅ120,000គ្រប់10ហិកតាហ្នឹងឲ្យតែគ្រប់អស់ហើយតែបានប្រាក់អត់យកលុយហ្នឹងទៅឲ្យលោកខនទេហើយផ្ទេរយកដីលោកខនទៅឲ្យទេសភាបាត់ណាអញ្ចឹងរឿងនេះគឺខົບខិតគ្នាតែរវាងបានប្រាក់ជាមួយនឹងអាជ្ញាធរភូមិឃុំលោកស្រីទេសភាក៏អត់ដឹងរឿងទេក៏ដឹងរឿងទេព្រោះគាត់ជាអ្នកទិញគាត់ឲ្យលុយសំត្រូវហើយគាត់មានដឹងថាបានប្រាក់យកដីមានបញ្ហាមកលក់ឲ្យគាត់ណាហ្នឹងនិយាយឲ្យយុត្តិធម៌ប៉ុន្តែដល់ទៅពេលប៉ូលីសគេធ្វើកសលបច្ច័យឯកសារមួយដែលបានប្រាក់យកទៅឲ្យគេឃើញឯកសារហ្នឹងខ្លែងខ្លាយហើយឯកសារហ្នឹងឈ្មោះលិខិតធានាអះអាងឯណាប្រគល់លុយទទួលលុយអីណាយកមកមើលទៅខ្លែងខ្លាយស្នាមមេដៃលឹកធនហើយនឹងស្នាមមេដៃទេសភាវាមានតសេអសតម្រងអីផ្សេងផ្សេងបញ្ចូលនៅក្នុងហ្នឹងខុសប្រកដីបាទដល់អញ្ចឹងគេរកឃើញខ្លែងខ្លាយគេក៏ប៉ូលីសបច្ច័យគតិវិទ្យាសាស្ត្រក៏គេសន្និដ្ឋានថាប៉ូលីសព្រមមិនទាន់គេសន្និដ្ឋានថាបានប្រាក់ហើយនឹងលោកស្រីទេសភាខົບខិតគ្នាខ្លែងឯកសារនឹងប្រើប្រាស់លិខិតខ្លែងរឿងនេះបើខ្ញុំមិនស្រឡាញ់យុតិធម៌ទេយើងរុញទៅទូកបដ ாய் ទឹកគឺលោកស្រីទេសភាគាត់ត្រូវរងគ្រោះតាំងក៏ពិតគាត់អត់ត្រូវរងគ្រោះទេគាត់អត់មានពាក់ព័ន្ធបទល្មើសនឹងទេខ្ញុំជួបគាត់ហើយលោកស្រីទេសភាឲ្យលុយត្រឹមត្រូវមកដល់ឧត្តមសេនីយ៍បានប្រាក់នេះតែឧត្តមសេនីយ៍បានប្រាក់នេះអត់យកលុយទៅឲ្យតាលកខនបាទឥឡូវនេះនៅពេលដែលយើងដឹងការពិតថាគាត់បានលក់ខ្ញុំបានឲ្យលោកតាលកខនហ្នឹងធ្វើលិខិតមួយតាមរយៈមេធាវីជូនដំណឹងទៅមេធាវីរបស់បានប្រាក់វិញថាសូមរំលាយកិច្ចព្រមព្រៀងបញ្ចប់វិវាទនឹងចោលដោយសារតែហេតុអីបានយើងរំលាយដោយសារតែកិច្ចព្រមព្រៀងនេះធ្វើឡើងដោយការភូតកុហកហើយពេលហ្នឹងយើងមិនមានព័ត៌មានអត់គ្រប់ទេអញ្ចឹងនៅពេលដែលយើងជួបទេសភាលោកស្រីទេសភាបានផ្ដល់ឯកសារបានផ្ដល់ការបំភ្លឺមកទើបយើងដឹងការពិតទើបយើងដឹងការពិតតែយើងដឹងការពិតហើយយើងទៀមទាឲ្យបំភ្លឺលុបកិច្ចព្រមព្រៀងនឹងចោលហើយអាពាក្យស្នើសុំដកពាក្យបដិងបានប្រាក់ទៅតុលាការហ្នឹងក៏យើងឲ្យរំលាយចោលដែរគឺបដិងដដែលឥឡូវនេះចំពោះមុខគឺយើងបដិងដដែលហើយស្អែកនេះប្រជាជនលឹកធនហើយនឹងកូនចៅគាត់ទាំងប្រមាណមកផ្ទះខ្ញុំនឹងធ្វើការបំភ្លឺផ្ទាល់តែម្ដងបាទម្ដងទៀតហើយឥឡូវនេះដំណោះស្រាយចង់ដឹងថាតើបានប្រាក់យកដីនឹងលក់មែនឬអត់មានតែមួយទេបានប្រាក់ត្រូវជួបគ្នាជាមួយនឹងទេសភាជាមួយនឹងលកធន3នាក់ហ្នឹងត្រូវជួបគ្នាឥឡូវបានប្រាក់អត់ហ៊ានជួបផងអត់ហ៊ានជួបលោកស្រីទេសភាទេបាទអត់ហ៊ានជួបទេយើងតាមរយៈមេធាវីយើងផ្ដល់ព័ត៌មានឲ្យប្រហែល3ថ្ងៃ4ថ្ងៃអត់ជួបទេបើគាត់អត់នេះគាត់ជួបគ្នាទៅដីនឹងមិនគាត់ជួបគ្នាទៅបាទនេះគឺជារឿងអយុត្តិធម៌ហើយជារឿងឈឺចាប់បំផុតទៅទិញលុយទៅទិញដីគេគ្រាន់តែកក់គេហើយ
ទៅស៊ីសុខគ្នាមួយមេភូមិមេឃុំផ្ទេឲ្យទៅអ្នកផ្សេងបាត់នេះចរិតអ្នកធំនៅស្រុកខ្មែរមួយចំនួនតូចខ្ញុំនិយាយប្រើពាក្យមួយចំនួនតូចទេគេរកស៊ីអញ្ចឹងទិញគ្រាន់តែកក់លុយមកបន្តិចស៊ីសុខគ្នាត្រូវមួយអាញាធោផ្ទេយកឆាច់បានដងបាទហើយមិនដឹងបានមេដៃនឹងរបៀបម៉េចមេជើងរបៀបម៉េចស្កេនបញ្ចូលស្កេនប្រចាំងអីរបៀបម៉េចយើងអត់ដឹងទេបាទអត់ដឹងទេអញ្ចឹងបានគាត់ប្រពន្ធកូនគាត់ចេះតែឈឺចាប់គាត់ថាក៏អត់បានមួយរៀលទេក៏អត់បានលក់ទេក៏អត់តាន់បានផ្ទេទេហើយក៏អត់ដែរស្គាល់លោកស្រីទេសភាទេមិនក៏ថាគាត់អញ្ចឹងហើយមេភូមិមេឃុំហ្នឹងគេចេញរបាយការណ៍ការពារបានប្រាក់ទាំងអស់ការពារចោលទាំងអស់បាទអ្នកលួចដីគេលក់ហ្នឹងការពារអញ្ចឹងហ្មងឥឡូវហ្នឹងអ្នកកសែតទៅតាមជួបអត់ជួបទេឥឡូវស្អែកស្អែកនេះខ្ញុំត្រូវចុះទៅជួបមេភូមិមេឃុំហ្នឹងហើយខ្ញុំត្រូវជីករឹសគល់ថាហេតុយើងចង់សួរគាត់ថាពេលដែលផ្ដិតមេដៃនេះតើលោកស្រីទេសភាមកហើយនឹងលោកអរិញស្អីលកធនហ្នឹងមកផ្ដិតនៅឃុំហ្នឹងទាំងអស់គ្នាឬយ៉ាងម៉េចពីព្រោះឯកសារនាំគ្នាធ្វើតែគ្នាឯងគេអត់ដឹងផងហ្នឹងទទួលស្គាល់តែគ្នាឯងអីតែគ្នាឯងហ្នឹងបាទរឿងនេះបើខ្ញុំអត់ជួបលោកស្រីទេសភារឿងដើរទៅមុខទៀតលោកស្រីទេសភាខ្លាយទៅជាអ្នកជាប់គុកម្ចាស់ដីនោះក៏ខ្លាយទៅជាអ្នកបាត់បង់ដីអ្នកដែលបានរួចខ្លួនគឺបានប្រាក់បានលុយហើយរួចខ្លួនទៀតបាទអញ្ចឹងហើយបានខ្ញុំត្រូវទៀមទារកការពិតមួយហើយសង្ឃឹមថារឿងនេះតុលាការគេនឹងធ្វើការតុលាការគេនឹងធ្វើការមិនអោយជន់ល្មើសរួចខ្លួនទេសាក់ធំប៉ុណ្ណាក៏ដោយណាហើយពេលខ្ញុំផ្សាយនេះខ្ញុំផ្សាយពីរដងខ្ញុំផ្សាយលើកមុននោះគាត់ផ្សាយពំបងផ្កាយ3ម្នាក់ទេមកភ្លាមហ្នឹងណាគ្រឿងស្អីទៀតណាផ្សាយអាប្អូនអញវាល្អចេះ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 វាមិនពិតទេហើយចេះចេះណាហើយវានឹងវាមនុស្សចំណិតរបស់បងផ្កាយ4ឯចេះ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 ទេមកខ្ញុំអញ្ចឹងតែខ្ញុំអត់ខ្វល់ទេព្រោះខ្ញុំធ្វើព័ត៌មានខ្ញុំអត់ខ្វល់រឿងណាទេមកណាទេអីយកផ្កាយ3ផ្កាយ4ណាមកអន្តរាគមន៍ខ្ញុំអត់ខ្វល់ទេខ្ញុំនិយាយតែរឿងពិតទេខ្ញុំនិយាយរឿងពិតទេបាទឥឡូវនេះថ្ងៃហ្នឹងទេមកទៀតគាត់ទៅលឺសូថាខ្ញុំឡាយម៉ោង7កន្លះ8ហ្នឹងបងផ្កាយ3ទេមកទៀតខ្ញុំអត់និយាយឈ្មោះទេបងផ្កាយ3ទេមកទៀតគាត់ទេមកគាត់ថាកុំផ្សាយបានអត់ព្រោះរឿងនេះទុកឲ្យតឡាការគេធ្វើការទៅហើយខ្ញុំបានប្រាប់គាត់ទៅវិញខ្ញុំថាខ្ញុំផ្សាយក្នុងនាមខ្ញុំអ្នកកសែតខ្ញុំអត់មានទៅជ្រៀតជ្រែកការងារតុលាការទេតុលាការគេធ្វើអីធ្វើទៅបាទខ្ញុំផ្សាយគ្រាន់តែជាផ្សាយព័ត៌មានដែលខ្ញុំដឹងខ្ញុំប្រមូលព័ត៌មានខ្ញុំស្រាវព័ត៌មានខ្ញុំដឹងយ៉ាងម៉េចខ្ញុំផ្សាយអញ្ចឹងណាខ្ញុំអត់ទៅជ្រៀតជ្រែកការងារតុលាការទេតុលាការគេធ្វើអីធ្វើតែគេទៅខ្ញុំមានទៅដល់តុលាការហាមតុលាការធ្វើអញ្ចេះធ្វើអញ្ចោះបញ្ជាតុលាការឲ្យធ្វើឆ្វេងស្ដាំតាមខ្ញុំណាខ្ញុំអត់ធ្វើទេខ្ញុំអត់ទៅលុបទេបាទតុលាការមានអំណាចឯករាជ្យរបស់គេខ្ញុំទៅប៉ះពាល់អីបានមិនគេធ្វើអីធ្វើទៅអ្វីដែលខ្ញុំផ្សាយខ្ញុំផ្សាយតែព័ត៌មានដែលខ្ញុំប្រមូលបានទេបាទតែប៉ុណ្្នឹងទេហើយគាត់យកឈ្មោះផ្កាយ4ផ្កាយអីមកដាក់សម្ពាធលើខ្ញុំអីចឹងចឹងឲ្យយល់គ្នាអីចឹងចឹងខ្ញុំថាខ្ញុំអត់ខ្វល់និយាយចាំខ្ញុំចង់ឆ្លើយទៅវិញថា I don't care ខ្ញុំផ្សាយខ្ញុំទូខុសត្រូវបើខ្ញុំផ្សាយនេះនិយាយទៅវាអត់ពិតប្រដឹងខ្ញុំទៅខ្ញុំមានឯកសារចាំបំភ្លឺតាបាទតែលោកស្រីទេសភាគាត់បានបញ្ជាក់ប្រាប់ខ្ញុំច្បាស់ណាស់ដីនឹងគឺគាត់ទិញពីបានប្រាក់បាទគាត់ទិញពីបានប្រាក់គឺគាត់បញ្ជាក់ច្បាស់តែអញ្ចឹងតែម្ដងហើយឯកសារលក្ខណ្ឌផ្ទេរទៅឲ្យគាត់ទេសភាហ្នឹងគឺបានប្រាក់អ្នកធ្វើមិនមែនគាត់អ្នកធ្វើទេអញ្ចឹងប៉ិតឬមិនប៉ិតមានតែបានប្រាក់ឯងបានដឹង
ថាគឺគាត់និយាយច្បាស់ចឹងហ្មងបាទហើយបើយើងនៅតែមានមន្ត្រីចឹងអញ្ចឹងងាប់ហើយដើរធ្វើអំពើអាក្រក់ហើយទៅជួយថ្នាក់ដឹកនាំ5,000 10,000 ដុល្លារ 20,000 ដុល្លារយកមុខថតប្រហោះអែបក្បែរថ្នាក់ដឹកនាំដាក់បិទដូចជាងផ្ទះប្រងព្រៀតណែបើផ្ទះខ្ញុំវិញបើសិនជារករូបថ្នាក់ដឹកនាំដែលខ្ញុំថតជាមួយយកមកបិទងាប់ហើយហើយអួតក្អេងក្អាងវិញថាអូអញមនុស្សចំណិតរបស់អ្នកនេះចំណិតរបស់អ្នកនោះងាប់ហ្មងពួកខ្ញុំថ្នាក់ដឹកនាំអាស្រុកខ្មែរខ្ញុំថតជាមួយសឹងទាំងអស់ហ្នឹងព្រោះធម្មតាយើងធ្វើការនៅក្នុងសង្គមច្រើនយើងចូលរួមក្នុងការងារកម្មវិធីនេះកម្មវិធីនោះច្រើនធម្មតាយើងស្គាល់ថ្នាក់ដឹកនាំសូមថតរូបជាមួយដើម្បីជាការគោរពស្រឡាញ់ច្រើនណាស់តែបើពួកអ្នកខូចគេអត់ដូចយើងទេយើងថតជាមួយថ្នាក់ដឹកនាំព្រោះថាយើងគោរពយើងស្រឡាញ់គេគោរពស្រឡាញ់ដែរតែគេយករូបថតជាមួយថ្នាក់ដឹកនាំហ្នឹងយកទៅរកស៊ីបាទយកទៅរកស៊ីរកទៅយកស៊ីអីយកទៅគម្រាមអាអ្នកអាចអាចែមណាមានរឿងអីមើលអញ្ចឹងអ្ហ៎អញចំណិតបោះថ្នាក់ដឹកនាំនេះអញចំណិតបោះថ្នាក់ដឹកនាំនោះដល់អញ្ចឹងអ្នកគ្នាទុនខ្សោយឃើញតែរូបថតមួយអ្នកធំអ្នកធំខ្លាចហ៎រូបថតសាហាវណាបាទរូបថតសាហាវឃើញតែរូបថតមកសន្លឹកអ្នកខ្លះគ្នាអ្នកតូចតាចភ័យខ្លាចហ៎បាទអញ្ចឹងសូមឲ្យថ្នាក់ដឹកនាំមកចំនួនកុំសូវរវីរវល់ការពារមន្ត្រីខូចម៉ាកុំការពារមន្ត្រីខូចមន្ត្រីណាខូចទុកឲ្យច្បាប់គេធ្វើការទៅបាទហើយឥឡូវនេះរឿងករណីបានប្រាក់នេះខ្ញុំតាមដានចាំមើលថាតើតុលាការគេដំណើរការនីតិវិធីអីទៅម៉េចយើងគាត់តាមដានគេទៅយើងអត់ទៅជ្រៀតជ្រែកការងាររបស់តុលាការទេបាទយើងអត់ទៅការងារជ្រៀតជ្រែកការងាររបស់តុលាការទេយើងផ្សាយតែអ្វីដែលយើងទទួលបានទេឥឡូវស្អែកហ្នឹងគឺម៉ោង3រសៀលប្រជាជនម្ចាស់ដីរងគ្រោះហ្នឹងមកជួបខ្ញុំទៀតហើយមកជួបខ្ញុំទៀតហើយដើម្បីគាត់បង្ហាញនៅការប៉ັດមួយឥឡូវនេះបានប្រាក់កំពុងតែយកឲ្យកូនចៅយកអាលិខិតកិច្ចព្រមព្រៀងបញ្ចប់វិវាទហើយនឹងលិខិតដកពាក្យបណ្ដឹងនៅតុលាការហ្នឹងយកមកបង្ហាញខ្ញុំផ្ដាំទៅបានប្រាក់វិញឈប់ប្រើទៅលិខិតហ្នឹងអស់តម្លៃហើយគេអត់ប្រើទេណាចាំស្អែកខ្ញុំយកមកដឹកចោលទៅមុខផ្ទះខ្ញុំឲ្យបងប្អូនមើលពេលតាលឹកធនយកមកឲ្យខ្ញុំខ្ញុំដឹកយកមកឡាយឲ្យបងប្អូនមើលដើម្បីឲ្យបញ្ជាក់ប្រាប់បងប្អូនថាលិខិតនោះអត់មានតម្លៃទៀតទេកុំយកវាមកប្រើឥឡូវហ្នឹងបើលោកឯងត្រឹមត្រូវបានប្រាក់ហ្នឹងជួបលោកស្រីទេសភាជាមួយនឹងម្ចាស់ដីទៅជែកគ្នាទៅរមេធាវីសងខាងទៅតែសម្រាប់ខ្ញុំបុគ្គលឧត្តមសេនីយ៍តូបានប្រាក់នេះគឺខ្ញុំអត់ឲ្យជួបដាច់ខាតហ្មងអត់ឲ្យជួបខ្ញុំទេអត់ឲ្យជួបទេពីព្រោះគាត់ហ៊ានឈានជើងចូលផ្ទះខ្ញុំពីរដងគាត់មកស្បាត់ស្បាយនៅផ្ទះខ្ញុំគាត់ឲ្យវត្ថុស័ក្តិសិទ្ធិនៅក្នុងផ្ទះខ្ញុំហ្នឹងតាច់បំបាក់គាត់បើគាត់និយាយមិនពិតនិយាយផុតតែ5ថ្ងៃណាបារមីឬវត្ថុស័ក្តិសិទ្ធិនៅក្នុងផ្ទះខ្ញុំខ្លាំង5ថ្ងៃក្រោយដែលបានប្រាក់ស្បាត់ស្បាយនៅផ្ទះខ្ញុំខ្ញុំរកការពិតឃើញណាខ្ញុំរកការពិតឃើញអញ្ចឹងហើយបានថាអំពើអាក្រក់មកចូលផ្ទះខ្ញុំគឺចូលអត់បានទេខ្ញុំអត់មានអាសនៈទេប៉ុន្តែមនុស្សខូចមកស្បាត់បំពេញនៅមុខផ្ទះខ្ញុំគឺអត់បានឃើញទេ5ថ្ងៃក្រោយខ្ញុំរកឃើញក្រោយពីបានប្រាក់នឹងស្បាត់តែប្រហែលថ្ងៃហ្នឹងហើយវាឆ្ងាញ់ត្រង់ថាជួបខ្ញុំអឺអាលគ្រប់ខ្ញុំលំទោនខ្ញុំណាពាក់ផ្កាយ2មែនប៉ុន្តែគ្រប់ខ្ញុំនឹងដូចខ្ញុំផ្កាយ5អញ្ចឹងផ្កាយ4អញ្ចឹងបាទផ្កាយ
កែអ្នកមកមកបាក់ជឿហ្មងបាទមនុស្សធននេះអត់កើតទេបាទអត់កើតទេខ្ញុំអត់ឲ្យជួបទេខ្ញុំឲ្យជួបនោះខ្ញុំយល់មេតាវីថ្ងៃមុនមកចាំជួបខ្ញុំដល់ម៉ោង8ម៉ោង10យប់បាទថ្ងៃនោះតែលើកនេះខ្ញុំលែងឲ្យជួបហើយដោយសារជួបភូតកុហកជួបធ្វើអីទី1ទី2ខ្ញុំមានឯកសារគ្រប់គ្រាន់អស់ហើយខ្ញុំអត់ត្រូវការជួបទៀតទេបាទខ្ញុំអត់ត្រូវការជួបទេខាងខ្ញុំមិនត្រូវការសម្ដីមនុស្សភូតកុហកខ្ញុំទេខ្ញុំលែងឲ្យមកជន់ផ្ទះខ្ញុំខ្ញុំប្រាប់ឧត្តមសេនីយ៍នោះខ្ញុំតាមប្រាប់តាមមេតាវីខ្ញុំថាប្រាប់ទៅលោកមេតាវីថាពីថ្ងៃនេះទៅហាមឧត្តមសេនីយ៍ទៅបានប្រាក់ជន់ដីផ្ទះខ្ញុំអីសោះខ្ញុំអត់ឲ្យទៅក្បែរទេខ្ញុំប្រាប់ចឹងអ្នកឯងសាក់ធំឲ្យប៉ុណ្ណាធំខ្ញុំអត់ឲ្យជន់ផ្ទះខ្ញុំទេពីព្រោះមកបំភ្លឺការពិតមិនមែនមកភូតខ្ញុំមិនមែនមកបោកប្រាស់ខ្ញុំទេហើយមកស្បត់ស្បែកដូចខ្លាំងណាស់ចុងក្រោយខ្ញុំចាប់ផុសតាំងបានទាំងអស់បាទបានទាំងអស់ហើយដឹងចូលខ្ញុំអត់ចុះតែពឹងបងប៉ូលីសកាយ3បបអាននេះមួយខ្ញុំហ្នឹងឲ្យទេមកខ្ញុំអត់ទេខ្ញុំប្រាប់បងកាយ3ហ្នឹងខ្ញុំថាអត់ទេខ្ញុំនៅឡាយដែរពួកខ្ញុំនិយាយព័ត៌មានដោយឡែកខ្ញុំមកពាក់ព័ន្ធនឹងជាតិជ្រែកចាំងនៃតឡាការទេបាទបើខ្ញុំទៅអង្គអាត់អីនៅក្នុងតឡាការហ្នឹងចាំរស់រឿងខ្ញុំអានេះខ្ញុំនិយាយតែផ្ទះខ្ញុំតាខ្ញុំនិយាយតែរឿងហេតុដែលខ្ញុំប្រមូលបានតាហើយខ្ញុំមានតវែកញែកច្បាប់ខ្ញុំវាតញែកអីទេអានេះខ្ញុំនិយាយតែរឿងហេតុការដែលកើតឡើងវាមិនសម័យខ្លួនគេអត់ដឹងផងយកផ្ទះគេលក់អស់លេងបាទចឹងទេរឿងនេះខ្ញុំបានជូនដំណឹងឲ្យទៅខាងមេធាវីរបស់លោកតាលឹកធនហើយដើម្បីឲ្យធ្វើកិច្ចការនេះបាទយើងអត់ឲ្យបានប្រាក់រួចខ្លួនទេទៅគ្រប់ច្បាប់ហើយគ្មានអ្នកធំណាការពារបានប្រាក់បានទេបាទគ្មានមកការពារណាបានទេព្រោះអ្នកធំដែលគាត់លើកយកផ្កាយ4មកនិយាយហ្នឹងឯកឧត្តមផ្កាយ4ហ្នឹងក៏ខ្ញុំស្គាល់ដែរក៏ខ្ញុំស្គាល់ដែរហើយគាត់គឺជាមនុស្សជាថ្នាក់ដឹកនាំជានាយទាហានជាន់ខ្ពស់ដែលគេគោរពស្រឡាញ់បំផុតបាទគាត់មិនដែលប្រឡូកប្រឡាក់ជាមួយនឹងមន្ត្រីខលខូចនៅខាងក្រមហ្នឹងទេហើយកុំចង់យកឈ្មោះគាត់មកដើរប្រើឆ្វេងឆ្វាចញ៉ែញ៉ៃអត់បានទេខ្ញុំគោរពឯកឧត្តមហ្នឹងណាផ្កាយ4ហ្នឹងផ្កាយ4ទាហានហ្នឹងខ្ញុំមិននិយាយឈ្មោះគាត់ទេតែគាត់ជាមេដឹកនាំល្អណាស់ខ្ញុំស្គាល់បាទមេរបស់បានប្រាក់ហ្នឹងខ្ញុំស្គាល់គាត់ល្អណាស់ខ្ញុំនិយាយតែពាក្យថាគាត់ល្អមិនដែលមានរឿងអាស្រូវស្អីទេធ្វើមេផ្កាយ4ធំហ៎តែអ្នកក្រោមគាត់ហ្នឹងខូចហើយយកឈ្មោះគាត់ព្រើបាទចឹងព្រើមិនបានខ្ញុំស្គាល់គាត់ដែរហ្នឹងមានការខ្ញុំនិយាយការយកឈ្មោះគាត់ព្រើតាមប្រមាណខ្ញុំរញឲ្យគាត់ទាំងអស់ហ្នឹងអាណានិយាយអីខ្ញុំរញទៅឲ្យគាត់ទាំងអស់ហ្នឹងគាត់ឲ្យតុលាការគេធ្វើតាមច្បាប់ទៅបាទគាត់ប្រាប់អីតើរឿងហ្នឹងគាត់ឲ្យតុលាការធ្វើតាមច្បាប់ទៅអាណាខុសដាក់គុកអាណុងទៅគាត់មិនការពារគាត់អត់ការពារទេអញ្ចឹងជាមេដឹកនាំល្អណាស់ជានាយទាហានជាន់ខ្ពស់ល្អមែនទែនបាទខ្ញុំអត់និយាយចេញឈ្មោះគាត់ទេតែខ្ញុំគ្រាន់តែនិយាយថាគាត់ល្អមេរបស់បានប្រាក់ហ្នឹងបាទអញ្ចឹងរឿងករណីបានប្រាក់នេះយើងស្លេះប៉ុណ្ណឹងស្អែកបន្តទៀតបន្តជាមួយនឹងប្រជាជនគាត់មករៀបរាប់ម្ដងទៀតបាទបើគាត់ប្រកែគាត់យកជួបទេសភាទៅអូខ្ញុំរំលឹកបន្តិចថ្ងៃនោះពេលដែលធ្វើហើយគឺកិច្ចព្រមព្រៀងចប់ហើយបានទេតាក់ទងទៅលោកស្រីទេសភាឲ្យលោកស្រីទេសភាកិច្ចកុំឲ្យជួបខ្ញុំហាមលោកស្រីទេសភាឲ្យជួបផែងវណ្ណៈទេយកលេសថាបើជួបផែងវណ្ណៈខ្លាចផែងវណ្ណៈសួរទៅឆ្លិតចៅដេញដោឲ្យញ៉ៃញ៉ៃនាំប្រហោះពេញ Facebook ទេ
មិនបាច់ជួបវាទេណែវាឆ្ងាញ់អាត្រង់ហ្នឹងវាឆ្ងាញ់អាត្រង់ហាមបងស្រីទេសភាហ្នឹងកុំឲ្យជួបផែងមកណាតើជួបផែងមកណានាំបបាក់ផែងមកណាសួរនាំអីចេះចោះទេតាំងក៏ប៉ិតគេបិទព័ត៌មានគេល្ងងគេផ្កាយពីរហ្នឹងគេលឺសូរផែងមកណាអត់ស្គាល់ទេសភានៅណាគេគិតថាផែងមកណារត់ឃើញទេតាំងក៏ប៉ិតផែងមកណារត់ទេសភាឃើញតាគាត់មានអីគាត់មនុស្សសំត្រូវតាគាត់ឲ្យគាត់ទិញដីគេគាត់ឲ្យលុយគេអស់តាគាត់អត់មានអីត្រូវគិតទេបាទហើយតែប្រកបឲ្យទេអរិញលោកស្រីទេសភាគិតខ្ញុំបាទមកនៅមុខផ្ទះខ្ញុំនិយាយល្អល្អល្អចេះតែនៅក្រោយខ្នងខ្ញុំទៅប្រាប់លោកស្រីទេសភាកុំឲ្យជួបខ្ញុំហើយមនុស្សស្អីពាក់អដំសណីផ្កាយពីឯងនិយាយអរិញបាត់ដៃខ្នងដៃអញ្ចឹងហើយទៅជឿមិនកើតដល់ទៅពេលខ្ញុំជួបវាត្រូវដឹងការពិតឃើញហ៎ឥឡូវបើអត់ជួបខ្ញុំអត់ដឹងថាបានប្រាក់លក់ដីប្រជាជនទេដល់ទៅពេលខ្ញុំជួបប្រឹកលក់បានភ្លាមឯកសារមានទាំងអស់ខ្ញុំមានឯកសារទាំងអស់មានសាច់មានឯកសារនិយាយចាំគ្រប់គ្រាន់សម្រាប់ការពារខ្លួនពេលដែលខ្ញុំនិយាយប៉ះបានប្រាក់បានប្រាក់កើតទុកមិនសុខចិត្តចង់ប្តឹងខ្ញុំមានឯកសារការពារខ្លួនខ្ញុំមានអត្តសម្លេងជាមួយបងស្រីទេសភាដែលខ្ញុំជួបខ្ញុំសូមគាត់ថតសម្លេងទុកនៃការបំភ្លឺរបស់គាត់យ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចបាទគាត់ឯកភាពឲ្យថតខ្ញុំថតទុកតែខ្ញុំអត់ចាក់សម្លេងគាត់ចេញទេគាត់ថាខ្ញុំទុកការពារខ្លួនខ្ញុំបាទចឹងរឿងឥដ ாம் សណីបានប្រាក់នេះគឺជារឿងមួយដែលមិនគួរកើតសោះបាទហើយបើក្នុងជួរកងទ័ពមេទ័ពភៀកច្រើនគេល្អតែបុគ្គលខូចខលពី3នាក់ហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកងទ័ពច្រើនណាស់ចឹងសង្ឃឹមដល់ថ្នាក់ដឹកនាំកងទ័ពនឹងពិចារណានៅទាំងធ្វើបែបនេះបាទធ្វើបាបប្រជាជនយកដីប្រជាជនទៅលក់ចឹងវាជារឿងអាក្រក់ណាស់អាក្រក់មែនទែនពាក់សាក់ក្អេងពាក់សាក់ពេញស្មារៀនសត្វតសាលាភូមិមន្ត្រដ្ឋបាលតលទៅពេលទៅធ្វើអំពើអាក្រក់អញ្ចឹងឯងយើងទៅធ្វើម៉េចបាទយើងទៅធ្វើម៉េចបាទម៉េចនេះជារឿងមួយដែលខ្ញុំគិតថាមិនគួរមានទេនៅក្នុងជួរកងទ័ពជាន់ខ្ពស់បាទមិនគួរមានទេព្រោះយើងជាកូនចៅប្រជាជនដល់ពេលយើងទៅឆក់ប្លន់ប្រជាជនអញ្ចឹងយ៉ាងទៅថាម៉េចវិញទេអាហ្នឹងវាប៉ះពាល់ដល់នយោបាយរបស់រដ្ឋាភិបាលប៉ះពាល់ដល់ស្ថាប័នប៉ះពាល់ដល់គេឈ្មោះកងទ័ពបាទរឿងបកគលសោះបាទរឿងបកគលសោះអញ្ចឹងយើងសូមស្លេះរឿងនឹងប៉ុណ្ណឹងបន្តនឹងថ្ងៃស្អែកបានប្រាក់ហ្នឹងចូលដល់រឿងទី3រឿងទី3នេះគឺរឿងលោកស្រីលោកយាយសុនម្ដាយអៃដាំឌីពៅបាទត្រីខុតកាឡៃជាមួយថ្នាក់ដឹកនាំធ្វើលបងបិទផ្លូវសាធារណៈប៉ុន្តែអាជ្ញាធរថានោះជាផ្លូវសាធារណៈប៉ុន្តែពលរដ្ឋមកគ្រួសារនោះអះអាងថាជាដីរបស់គាត់បាទជាដីរបស់គាត់អញ្ចឹងម្ដាយអៃដាំឌីពៅនឹងធ្វើលបងបិទយកអញ្ចឹងប្រជាជនប្តឹងរហូតដល់ឥឡូវនឹងចង់មួយខែហើយអត់តន់វាយចេញទេអត់តន់វាយចេញទេហើយអៃដាំអភិបាលរាជធានីភ្នំពេញបានប្រាប់ខ្ញុំដោយផ្ទាល់ថាករណីនេះគឺគាត់មិនគ្រប់ត្រដាច់ខាតទោះបីមិនមែនដីប្រជាជនទោះបីដីរដ្ឋទោះបីអីក៏ដោយតែធ្វើបំពេញអញ្ចឹងគឺត្រូវតែវាយចោលទី1អត់ច្បាប់ទី2ធ្វើបំពេញលើដីមានទំនាស់បាទអញ្ចឹងអត់ទុកទេត្រូវវាយចោលត្រូវវាយចោល
ក៏ប៉ុន្តែមកដល់ពេលនេះអាជ្ញាធរខណ្ឌគាត់ហាក់ដូចជាមិនទាន់ចាត់វិធានការក្នុងការវាយចោលដោយគាត់ទុកពេលឲ្យម្ដាយអៃដាមឌីពៅហ្នឹងវាយចោលខ្លួនឯងបាទវាយចោលខ្លួនឯងឥឡូវជិតមួយខែពាទៅពាទៅពាទៅហើយថ្ងៃមិញនេះខ្ញុំតាក់ទងទៅថាខ្ញុំលើកយករឿងហ្នឹងមកនិយាយនៅក្នុង Facebook ហើយដើម្បីឲ្យមហាជនគេដឹងហើយណាមួយដើម្បីបង្ហាញទៅដល់អៃដាមអបាលរាជធានីភ្នំពេញដែរថាឥឡូវនេះប័ណ្ណបញ្ជាគាត់នេះមិនត្រូវបានគេអនុវត្តឥឡូវត្រូវធ្វើម៉េចបាទត្រូវធ្វើម៉េចបើយើងអាងតែមានអំណាចទៅធ្វើលបងពាត់យកដីគេដីឯងដីរត់អីតាមពើចិត្តចឹងយើងទៅធ្វើម៉េចអនាធិបតេយ្យហើយយើងនៅសិតតែក្បែរថាដឹកនាំទៀតថាយើងអត់គោរពច្បាប់យើងអត់គោរពទម្លាប់អីចឹងហើយយើងទៅធ្វើអាងតែអំណាចអាងតែអីធ្វើសេចក្តីចិត្តចឹងម៉េចបានចឹងទេសង្ឃឹមថាអញ្ញាធរខណ្ឌអសីកែវនឹងអនុវត្តនៅគោលការណ៍របស់អៃដាមអបារិជិភិនពេញបើគេមិនវាយទេខ្ញុំសំណូមពរថានាំគ្នាចុះទៅវាយទៅវាយអាញាធរហ្នឹងវាយទៅវាយបើកផ្លូវវិញទៅបើថាអាហ្នឹងជាផ្លូវថាផ្លូវទៅហើយបើប្រជាពលរដ្ឋតវ៉ាចាំផ្ទៀងផ្ទាត់ឯកសារគ្នាទៅតែបើយើងទុកដេកផ្ដួលរមូលក្រិចឲ្យតែអ្នកធំធ្វើឲ្យសង្ងំឈឹងអញ្ចឹងមិនបានបាទអូខេណាខ្ញុំនិយាយរឿងហ្នឹងដែរចេះរំលឹកខ្ញុំមិញខ្ញុំចង់ភ្លេចអញ្ចឹងរឿងម្ដាយអៃដាមឌីពៅធ្វើលបងពាត់ដីរត់ដីប្រជាជននេះសំណពរអាញាធរខណ្ឌគួរតែវាយចោលទៅកុំទុកក្រាំរៃយូរតើយូរទៅរឹងមាំហើយពិបាកធ្វើបាទពិបាកធ្វើអញ្ចឹងខ្ញុំអត់និយាយអីច្រើនសូមនិយាយតែប៉ុណ្ណឹងទេពាក់ព័ន្ធនឹងរឿងអ្នកមានអំណាចរំលោភធ្វើលបងយកដីរត់យកដីប្រជាជននេះសូមនិយាយតែប៉ុណ្្នឹងទេបាទហើយមួយទៀតនេះពាក់ព័ន្ធនឹងលោកម៉ាទីនច័ន្ទដែលជនជាតិហុងកុងសញ្ជាតិអូស្ត្រាលីដែលគាត់មកធ្វើការងារមនុស្សធម៌នៅស្រុកខ្មែរហើយត្រូវបានគេប្តឹងចាប់ដាក់គុកពីរឿងឆបោករឿងនេះចាត់ទុកថាជារឿងអយុត្តិធម៌សម្រាប់ជនបរទេសដោយសារតែរឿងនេះជារឿងស៊ីវិលជារឿងរដ្ឋបវេណីដែលបានដោះស្រាយគ្នាចប់សពគ្រប់អស់ហើយតែបែរជាមកសាររឺទៅជារឿងព្រមមិនទាន់ប្តឹងចាប់គាត់ដាក់គុកឥឡូវនេះគាត់សុំនៅក្រៅឃុំអត់ឲ្យគាត់សុំទៅសាលាតោឥឡូវសាលាតោគេសន្និបាតការមិនសើមិញហើយថ្ងៃ7ថ្ងៃ7និងថ្ងៃ7ម៉ោង8ព្រឹកសាលាតោគេនឹងប្រកាសសារិកសាក្រមថាតាឲ្យនៅក្រៅឃុំឬបន្តនៅឃុំក្នុងឃុំបាទតែរឿងនេះប្រតិកម្មខ្លាំងណាស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទគេផ្សាយខ្លាំងណាស់គេនិយាយពីរឿងអយុត្តិធម៌នៅក្នុងស្រុកខ្មែរសម្រាប់គាត់ហ្នឹងខំមកជួយខ្មែរហើយគាត់ចាប់ដាក់គុកទៀតបាទរឿងនេះគឺជារឿងមួយដែលគេឈឺចាប់ហ៎ហើយបើសិនជាចៅក្រមបើសិនជាមន្ត្រីដែលធ្វើរឿងនេះបានមើលព័ត៌មានបរទេសបានមើលអីមិនដឹងថាក្នុងចិត្តគាត់យ៉ាងណាទេទង្វើគាត់ម្នាក់ពីរនាក់ធ្វើឲ្យបរទេសគេវាយតម្លៃមកប្រទេសខ្មែរទាំងមូលបាទនឹងខ្ញុំវងទៀតសូមឲ្យថ្នាក់ដឹកនាំអស់លោកស្ថាប័នពាក់ព័ន្ធបានលឺបានដឹងបានឃើញហើយមានវិធានការផងលោកអើយរឿងរ៉ាវច្រើនណាស់ផ្សាយចេញទៅ
ដឹងហើយហាក់ដូចជាអត់មានដំណោះស្រាយវាហាក់ដូចជានិយាយទៅមិនល្វីល្វល់ហ្មងបាទបើសិនជាយើងផ្សាយទៅបើថាមិនផ្សាយទៅអត់ដឹងទៅមិនដោះស្រាយមិនអីទេផ្សាយឲ្យដឹងប្រងព្រាតឲ្យអត់ដោះស្រាយទៀតវាហាក់ដូចជាធ្វើឲ្យអារឿងអាក្រក់ហ្នឹងវាកើនទៅកើនទៅកើនទៅវាកោទៅកោទៅកោទៅបាទកោទៅកោទៅអញ្ចឹងអត់យល់អត់ដឹងថាម៉េចអត់ដឹងថាម៉េចហ្នឹងហើយយើងចង់ឲ្យស្ថាប័នឧទាហរណ៍ដូចក្រសួងយុតិធធម៌នៅពេលដែលមានបញ្ហាផ្ទុះរឿងឡើងកើតឡើងគាត់ត្រូវស្រាវជ្រាវយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចឬក៏ចេញសេចក្តីថ្លែងការណ៍បំភ្លឺការពារជាតិយ៉ាងម៉េចការពារស្ថាប័នជាតិយ៉ាងម៉េចពីព្រោះបរទេសកសែតបរទេសគេវាយប្រងព្រាតថាយើងសង្ងំឈឹងអត់ឆ្លើយរាល់ថ្ងៃទៅជាពួកអ្នកលេង Facebook ជួយការពារជំនួសវិញឆ្លើយជំនួសវិញបាទហត់ណាស់រាល់ថ្ងៃមិនមែនស្រួលទេធ្វើការហត់ណាស់អាធ្វើការដោយស្ម័គ្រចិត្តនេះមួយថ្ងៃទូរស័ព្ទកុំតែនេះទេកុំតែអីដាក់អីblacklist ទេកុំអីមកយប់ដេកអនុទេព្រោះខ្ញុំក៏សុំទោសបងប្អូនមួយចំនួនធំដែរតេមកខ្ញុំចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង8ព្រឹកគឺតេអត់ចូលទេទូរស័ព្ទខ្ញុំតេអត់ចូលទេបាទពីព្រោះខ្ញុំត្រូវការសម្រាប់ដែរខ្ញុំបិទអត់ឲ្យតេចូលទេមានតែលេខក្រុមគ្រួសារខ្ញុំឬលេខថ្នាក់ដឹកនាំសំខាន់ប្រមាណអ្នកទេដែលតេចូលពេលយប់លុបខុសពីហ្នឹងគឺខ្ញុំអត់ឲ្យតេចូលទេបាទពីព្រោះខ្ញុំត្រូវការសម្រាប់ដែរហើយកាលណាតេរហូតដេកមិនកើតដេកកើតទេអញ្ចឹងក៏សុំទោសដែរបងប្អូនតេបានតែពេលថ្ងៃទេហើយពេលថ្ងៃហ្នឹងលើកមិនអស់ទៅទៀតវាច្រើនពេកច្រើនពេកបាទថាម៉េចជួយថែម៉េចអោថ្មីអូនអើយអាពូនិយាយដល់គេស្អប់ពូហើយហ្នឹងពូឯងដឹងស្រាប់ហើយពូនិយាយរហូតដល់តាំងពីមានការងារធ្វើរហូតអស់ការងារធ្វើតាំងពីមានសេរីភាពរហូតដល់ជាប់គុកតាំងពីមានប៉ាក់រហូតដល់អស់ប៉ាក់ហើយក្មួយឯងគិតថាពូនិយាយឡើងអស់ពីចិត្តហើយតែឡើយមិនដឹងធ្វើម៉េចរឿងដែលយើងនិយាយទៅគេដោះស្រាយបានក៏ដោះទៅគេមិនដោះបានក៏ហើយទៅយើងមានអ្នកអំណាចអ្នកមានអំណាចអ្នកមានដោះស្រាយឬអស់ចឹងចឹងណាយើងគ្រាន់តែជាអ្នកផ្សាយព័ត៌មានតើបាទយើងនិយាយផ្សាយឲ្យគេដឹងទៅបើគេដឹងគេដោះទៅគេមិនដោះហើយទៅអាហ្នឹងយើងមានអ្នកណាទៅបង្កប់បញ្ជាគេកើតបាទហោះអត់ដល់ឡូវសូមស្លេះប៉ុណ្ណឹងចុះហើយស្អែកតភាករឿងអាដាមស្នៃបានប្រាក់តទៅទៀតបាទសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា